បងប្អូននេះឡានដឹកដីទៅយកមកដល់ថ្មីនេះកង់ស្អាតនេះមានតាំងតេឡេអូតេឡេជាទៅយកមកថ្មីថ្មីមកចូលមើលតិចសាក់ក៏មើលមើលរៀងស្អាតប៉ັດស្អាតបាទទៅយកដល់ថ្មីលយនេះពីក្រោយប៉ັດស្រួលចាក់ហើយមើលវិសាមើលសាចុចដៃម្ខាងយ៉ាងពិបាកបន្តិចតែវាខ្លួនថយក្រោយទៅខាងក្រោយដាំស្ពេកដាំបែនបែនលយបាទអេបលយទេបងប្អូនស្ទេលេអរគុណ